សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកប្រធានបទមួយដែលមានចំណងជើងថារូបមន្តទាញលួចចូលមកក្នុងជីវិតនៅយុគនេះមានភ្លៀងធ្លាក់អញ្ចឹងប្រហែលជាមានសំឡេងភ្លៀងចូលទៅក្នុងវីដេអូនេះអញ្ចឹងអធិស្ឋានផងហើយសម្រាប់ការដែលចង់ស្ដាប់នៅវីដេអូនៃការអានសៀវភៅជាច្រើនទៀតនៅខាងក្រោមនេះខ្ញុំបានដាក់ link នៅក្នុងវីដេអូនេះនៅខាងក្រោមអ្នកទាំងអស់គ្នាអាចចុចទៅកាន់ការស្ដាប់នៃសៀវភៅនីមួយៗបានអូខេឥឡូវវិលមកកាន់ប្រធានបទរបស់យើងវិញទាំងអស់គ្នាភាពមានបានគឺជារឿងដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បានរឿងនេះអ្នកត្រូវតែរកឲ្យឃើញព្រោះវាស្ថិតនៅក្នុងជីវិតរបស់អ្នកស្រាប់ទៅហើយបើអ្នកចង់ខ្លាចទៅជាអ្នកមានអ្នកត្រូវដឹងថាភាពមានបានគឺជាអ្វីភាពមានបានគឺជាលុយសុទ្ធដែលហូរមកពីកន្លែងផ្សេងៗជាច្រើនផ្លូវឲ្យលុយធ្វើការឲ្យអ្នកមានន័យថាអ្នកមិនមែនគ្រាន់តែជាអ្នកមានដោយសារតែរកលុយច្រើនតែប៉ុណ្ណោះទេប៉ុន្តែអ្នកនឹងខ្លាចទៅជាអ្នកមានដោយឲ្យលុយធ្វើការឲ្យអ្នកហើយផលប៉ះពាល់របស់លុយដែលមានចំពោះអារម្មណ៍របស់អ្នកអាស្រ័យទៅលើទស្សនៈរបស់អ្នកដែលមានចំពោះវាបើអ្នកមានអារម្មណ៍ថាអ្នកមានតិចពេកលុយនឹងខ្លាចទៅជាវត្ថុដែលធ្វើឲ្យអ្នកព្រួយបារម្ភនិងគិតពីវាគ្រប់ពេលដែលអាចគ្របដណ្ដប់គំនិតអារម្មណ៍និងទង្វើរបស់អ្នកបានទាំងភាពក្រីក្រនិងភាពមានបានសុទ្ធតែមានលទ្ធផលដែលទទួលបានមកពីសភាពចិត្តឬសភាពនៃអារម្មណ៍ហើយដំណាក់កាលតែមួយគត់ដែលសំខាន់បំផុតដែលអ្នកអាចខ្លាចទៅជាអ្នកមាននិងមានសេរីភាពខាងហិរញ្ញវត្ថុបានគឺការសម្រេចចិត្តផ្លាស់ប្ដូរគំនិតរបស់អ្នកឲ្យជឿយ៉ាងមុតមាំថាអ្នកមានសមត្ថភាពនឹងការសម្រេចគោលដៅហិរញ្ញវត្ថុរបស់អ្នកឲ្យបានតាំងនៅក្នុងគំនិតរបស់អ្នកទស្សនៈដែលសំខាន់បំផុតសម្រាប់ជោគជ័យផ្នែកពេលវេលាដែលអ្នកយកមកចូលរួមពិចារណាពេលរៀបចំផែនការអាជីវកម្មក្នុងមួយថ្ងៃនិងក្នុងពេលដែលអ្នកវិនិច្ឆ័យរឿងសំខាន់នៅក្នុងជីវិតថែរក្សាលុយរបស់អ្នកឲ្យបានល្អការពិតគឺលុយប្រៀបដូចជាគូស្នេហ៍ដែរហើយត្រូវយកចិត្តទុកដាក់យកចិត្តយកថ្លើមវាព្រោះវានឹងរត់មករកមនុស្សដែលគោរពនិងផ្ដល់តម្លៃឲ្យវានឹងអាចប្រើវាឲ្យស័ក្តិសមនឹងតម្លៃរបស់វាតែប៉ុណ្ណោះហើយវានឹងហូរចេញពីមនុស្សដែលមិនយល់ពីវាឬមិនចេះថែរក្សាវាឲ្យបានល្អលុយគឺជារបស់ល្អលុយផ្ដល់ជម្រើសដល់អ្នកវាធ្វើឲ្យអ្នកអាចរស់នៅតាមអ្វីដែលអ្នកត្រូវការលុយបើកទ្វារទាំងឡាយដែលធ្លាប់បិទពេលដែលអ្នកគ្មានវាប៉ុន្តែបើអ្នកឆ្លក់វង្វេងនិងវាខ្លាំងជ្រុលពេកនោះវាក៏អាចបំផ្លាញអ្នកបានដែរបើមនុស្សគ្រប់គ្នាគិតតែរឿងប្រាក់ខ្លាំងរហូតដល់ភ្លេចថាលុយគ្រាន់តែជាឧបករណ៍ដើម្បីនាំទៅរកសេចក្តីសុខនោះលុយនឹងអាចធ្វើឲ្យអ្នកឈឺចាប់បានលុយមានភាពសំខាន់នៅក្នុងសង្គមក៏ពិតមែនក៏ប៉ុន្តែវាមានកត្តាកណ្ដាលគឺវាមិនមែនល្អទាំងអស់ទេគឺវាមានទាំងភាពល្អនិងភាពអាក្រក់ក៏ប៉ុន្តែវិធីក្នុងការរកវានិងចាយវាទៅវិញទេដែលជារឿងបញ្ជាក់ថាតើវានឹងជួយឬបំផ្លាញអ្នកនោះរូបមន្តមួយដែលអ្នកត្រូវធ្វើមុនដំបូងគេគឺការសន្សំលុយហើយត្រូវសន្សំយ៉ាងមានវិន័យព្រោះវិន័យនេះនឹងមានឥទ្ធិពលលើវិន័យដទៃទៀតនៅក្នុងជីវិតរបស់អ្នកបើអ្នកគ្មានវិន័យក្នុងការចាយវាយលុយដែលអ្នករកបានទេនោះអ្នកក៏គ្មានគុណតម្លៃដើម្បីខ្លាចទៅជាអ្នកមានដែរអ្នកត្រូវតែចេះកំណត់គោលដៅអាចរកចំណូលបានទ្វេដងក្នុងរយៈពេល2ទៅ3ឆ្នាំខាងមុខបន្ទាប់មករកវិធីថាតើត្រូវធ្វើអ្វីដើម្បីសម្រេចគោលដៅនេះ
ដើម្បីទទួលបាននៅមេរៀនដ៏សំខាន់ដែលអាចធ្វើឲ្យអ្នកទទួលបានជោគជ័យនោះគ្រប់គ្នាគ្រាន់តែជាមនុស្សដែលធ្លាប់បរាជ័យពីមុនមកប៉ុន្តែគ្មានអ្នកណាព្រមចុះចាញ់ឡើយស្ទើរតែគ្រប់គ្នាដែលទទួលបានជោគជ័យនៅក្នុងជីវិតហើយសុទ្ធតែត្រូវឆ្លងកាត់ចំណុចចាប់ផ្ដើមអាក្រក់ឬបរាជ័យទាំងអស់ក៏ប៉ុន្តែដោយសារតែចិត្តតស៊ូមិនរាថយទើបធ្វើឲ្យគេឆ្លងផុតចំណុចនេះបានបើអ្នកចង់ទាញលុយចូលក្នុងជីវិតអ្នកត្រូវធ្វើតាមជំហានសាមញ្ញទាំងនេះសរសេរគោលដៅរបស់អ្នកឲ្យបានច្បាស់លាស់និងជាក់លាក់បំផុតកំណត់ពេលវេលាជាក់លាក់សម្រាប់គោលដៅនីមួយៗបំបែកវាជាពេលវេលាកំណត់ជាដំណាក់កាលតូចធ្វើសកម្មភាពតាមផែនការរបស់អ្នកភ្លាមរូបមន្តបន្ទាប់អ្នកត្រូវបន្តការរៀនសូត្រពេញមួយជីវិតគន្លឹះទី1គឺអ្នកត្រូវអានសៀវភៅទាក់ទងនឹងវិស័យរបស់អ្នកចាំងហើយតិចបំផុតក៏30ឬ60នាទីជារៀងរាល់ថ្ងៃការអានគឺដើម្បីចិត្តដូចជាការហាត់ប្រាណគឺដើម្បីរាងកាយដូច្នោះដែរការអានសៀវភៅរយៈពេល1ម៉ោងក្នុងមួយថ្ងៃនិងអានសៀវភៅចប់មួយក្បាលក្នុងមួយសប្តាហ៍ការអានសៀវភៅចប់មួយក្បាលក្នុងមួយសប្តាហ៍និងអានចប់50ក្បាលក្នុងមួយឆ្នាំការអានសៀវភៅ50ក្បាលក្នុងមួយឆ្នាំនិងអានសៀវភៅ500ក្បាលនៅ10ឆ្នាំក្រោយអ្នកនឹងភ្ញាក់ផ្អើលនៅផលប៉ះពាល់ដែលវាមានមកលើអាជីពរបស់អ្នករូបមន្តបន្តអ្នកត្រូវចំណាយលើខ្លួនឯងជាមុនចូលសន្សំ 10% នៃប្រាក់ចំណូលរបស់អ្នកគ្រប់ពេលដែលអ្នកបើកលុយរបស់អ្នកម្ដងការសាងទម្លាប់នៃការសន្សំនិងការវិនិយោគប្រាក់របស់អ្នកពេញមួយជីវិតវាមិនមែនជារឿងងាយទេវាទាមទារការតាំងចិត្តនិងភាពមោះមុតខ្ពស់ពេលអ្នកធ្វើសកម្មភាពតាមរូបមន្តទាំងអស់នេះលុយនឹងរត់មករកអ្នកកាន់តែច្រើនអ្នកនឹងក្លាយទៅជាមនុស្សដែលគ្មានអ្វីមួយឬអ្នកណាម្នាក់អាចបញ្ឈប់អ្នកបានឡើយហើយជោគជ័យដ៏ធំធេងនឹងបានសម្រេចប្រកបជាមិនខានអូខេការចែករំលែកនៃប្រធានបទនេះរូបមន្តទាញលុយចូលមកក្នុងជីវិតត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាគិតថាការចែករំលែកនេះល្អសម្រាប់ដល់មិត្តភ័ក្តិអ្នកទាំងអស់គ្នាក៏ជួយ share ចែករំលែកទៅកាន់ពួកគាត់ដើម្បីឲ្យពួកគាត់យល់ដឹងពីគំនិតមួយនេះឲ្យពួកគាត់បានដឹងពីភាពដែលធ្វើយ៉ាងណាដើម្បីឲ្យទាញលុយចូលមកក្នុងជីវិតរបស់ពួកគាត់មិនចង់ឲ្យពួកគាត់នៅតែស្មុគស្មាញគិតច្រើននៅក្នុងបញ្ហាដែលកំពុងតែប្រឈមមុខក្នុងពេលសង្គមកំពុងតែជួបប្រទះនេះទេហើយនៅខាងក្រោមវីដេអូនេះខ្ញុំបានរីកមិននៅក្នុងការអានសៀវភៅជាច្រើនទៀតអ្នកទាំងអស់គ្នាអាចចូលទៅស្ដាប់បានដោយចុចទៅលើ link នីមួយៗដែលខ្ញុំបានដាក់ចំណងជើងនៃការអានសៀវភៅនោះហើយសម្រាប់ការចង់បានសៀវភៅអានអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page របស់ខ្ញុំបានខ្ញុំមានឈ្មោះថាអានសៀវភៅជួយពង្រីកគំនិតនៅក្នុងវីដេអូនេះក៏មានការឧបត្ថម្ភពីក្រុមហ៊ុន AIS TV Shopping ដែលមានឧបករណ៍ផ្ទះបាយអាហារញ៉ាំអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page បានខ្ញុំនឹងដាក់ link page នៅខាងក្រោមវីដេអូនេះបើអ្នកទាំងអស់គ្នាមានចម្ងល់អីពីក្រុមហ៊ុនអាចទំនាក់ទំនងទៅកាន់លេខក្រុមហ៊ុនបានខ្ញុំនឹងដាក់លេខទូរស័ព្ទនៅលើ cover នេះហើយនៅក្នុង page អានសៀវភៅរបស់ខ្ញុំឥឡូវនេះខ្ញុំមាននាំចូលសៀវភៅកូនក្មេងដែលជាភាសាបរទេសជាឈុតតែម្ដងហើយក៏មានជារូបផ្គុំមាន100គ្រាប់អ្នកទាំងអស់គ្នាអាចចូលមើលនៅក្នុង page របស់ខ្ញុំបានមានរូបភាពដើម្បីឲ្យអ្នកទាំងអស់គ្នាបានជ្រើសរើសហើយនេះគឺជាការបង្ហាញពីការលេងផ្គុំរបស់ខ្ញុំចូលចិត្តលេងមែនតើក៏ព្រោះតែការដែលស្វែងរករូបមួយដោយដែលយើងផ្គុំទៅលើ dream របស់យើងអញ្ចឹងនៅពេលដែលយើងសម័យទៅលើ dream របស់យើងតែពិតទៅវាអត់មាននេះទេប៉ុន្តែយើងមានរូបភាពដែលជាប៉ាន់ជាគំរូដើម្បីឲ្យយើងដើរទៅតាមប៉ាន់គំរូហ្នឹងបើសិនជាយើងមាន dream ប៉ុន្តែយើងអត់ព្រមសាងវាឡើងអញ្ចឹងចិត្តយើងក៏អត់មានអារម្មណ៍រំភើបរំជើបរំជួលចង់ទៅកាន់ dream ហ្នឹងដែរប្រកាសជាគ្រាន់តែស្បិននៅក្នុងការដែលគេលក់តែប៉ុណ្ណោះ
អូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ពេលនេះបើសិនជាមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាវិញបើចូលចិត្តសូម like សូម subscribe channel របស់ខ្ញុំម្នាក់មួយអរគុណអ្នកទាំងអស់គ្នាសូមសំណាងល្អទាំងអស់គ្នា